ងៃនឹងមកឆាស្ដាយជាមួយផ្កាកឆាយទៀតហើយពូសុងគាត់កំងអញ្ចឹងណាតែសារតែគាត់ឃើញខ្ញុំទិញផ្កាកឆាយមកដាក់ញ៉ាំជាមួយកាទៀវហ៎អញ្ចឹងទៅគាត់ទៅទិញតែគួមកឲ្យតែឃើញខ្ញុំទិញផ្កាកឆាយដឹងតែគាត់ទិញតែគួមកឲ្យពូសុងនោះហើយខ្ញុំជួយចិត្តញ៉ាំកាទៀវជាមួយនឹងផ្កាកឆាយអញ្ចឹងណាឲ្យតែមានផ្កាកឆាយគឺខ្ញុំទិញមកហើយតែបើអត់មានអត់អីអញ្ចឹងទៅជួនកាលនៅនេះក៏អត់មានផ្កាកឆាយដែរជម្រាបសួរពុកម៉ែបងប្អូនមកជួបជាមួយនឹងខ្ញុំទៀតហើយថ្ងៃនេះគឺថាមកឆាសដៃជាមួយផ្កាកឆាយទៀតហើយហើយមហោពុសុងជួយចិត្តពុសុងនឹងរាល់តដងឲ្យតែឃើញផ្កាកឆាយតែទិញតែគួមកអូនឆាផ្កាកឆាយមួយតែគួចឹងទៅហើយបើសិនជាឃើញខ្ញុំទិញឆ្អឹងជ្រូកជនីជ្រូកមកដឹងតែគាត់ទៅរោតគួនឬមួយក៏ទៅហោអាដាមសាឡូរីមកហើយគឺថាគាត់ថាសឡំជ្រូកគ្រឿងហើយខ្ញុំទិញឆ្អឹងជនីជ្រូកមកដើម្បីទៅថាអញញ៉ាំអញ្ចឹងណាខ្ញុំជួយចិត្តឆ្អឹងជនីជ្រូកអាំងឬមួយក៏ខអីអញ្ចឹងទៅខខាប់ខាប់គោកគោកអញ្ចឹងណាតែគាត់ពេញឲ្យតែឃើញឆ្អឹងជនីជ្រូកដឹងតែថាសឡំជ្រូកគ្រឿងហើយបើឃើញផ្កាកឆាយខ្ញុំទិញចូលមកញ៉ាំគុយទាវដឹងតែទៅទិញតើគួមកឲ្យពុសុងនឹងអត់បានអញ្ចឹងហ្មងគាត់ដូចចង់ប្រឆាំងណាពុកម៉ែបងប្អូននៅពេលដែលគាត់ឃើញរបស់នៅមុខគាត់អញ្ចឹងណាគឺគាត់នឹកឃើញឯថាគាត់ចង់ញ៉ាំអីអញ្ចឹងណាតែបើទៅទៅសួរគាត់ថាអបងមកថ្ងៃចង់ញ៉ាំអីថ្ងៃហ្នឹងគឺគាត់ដឹងថាគាត់ចង់ញ៉ាំអីទេគាត់ឆ្លើយថាអូនឯងធ្វើអីធ្វើទៅហើយពាក្យថាអូនឯងធ្វើអីធ្វើទៅហ្នឹងពិបាកមែនទេណាគឺថាយើងក៏អត់ដឹងថាយើងចង់ធ្វើអីដែរតែពេលធ្វើយូរយូរទៅអូយអត់ដឹងថាចង់ធ្វើអីញ៉ាំតោះអត់ដឹងថាចង់ធ្វើអីញ៉ាំទេពេលខ្លះបើ Facebook មកឃើញពុកម៉ែបងប្អូនយើងតែគាត់ធ្វើមហូបផុសតាម Facebook អូទៅពេលមើលហើយអូចង់ញ៉ាំអាហ្នឹងដែរអូក៏ទៅសាទៅទិញមកអញ្ចឹងណាប៉ុន្តែពេលទៅដល់សាមានទៅទិញបានតែអាហ្នឹងណាទិញអាផ្សេងផ្សេងមកទៀតនឹកឃើញចង់អាផ្សេងទៀតហើយនិយាយរួមពេលតែឃ្លានណាពុកម៉ែបងប្អូនទៅសាទៅអត់កុយយួរមកវាខ្លួនខានតែទៅពេលមកដល់ផ្ទះវិញដឹងតែថាធ្វើតែមួយមុខពីរមុខឯងគឺថាចប់ក្តីក្តាំងហើយហាមហូបតែទិញច្រើនមុខហ្នឹងគឺថានៅម្លាយជួនកាលចង់ពីផ្ទះទៅចង់អានេះណាទៅដោះសាឃើញអានោះទិញអានោះមកអាដៃចង់ហ្នឹងបាត់ហើយចេញអាចង់ផ្សេងអញ្ចឹងណាហើយពុកម៉ែបងប្អូនយើងជឿថាឆាផ្កាកឆាយមួយឆ្នាំហ្នឹងហូបតែពុសុងទេបើសិកូវិញស្រាយតែដែលសារគាត់អត់សូវជួយចិត្តញ៉ាំសដាយគាត់ចេះញ៉ាំដែរប៉ុន្តែគាត់អត់សូវជួយចិត្តញ៉ាំអញ្ចឹងណាចំណែកខ្ញុំវិញអត់ទៅធ្វើការខ្ញុំនៅផ្ទះអញ្ចឹងណាតែពេលនៅផ្ទះខ្ញុំក៏អត់ញ៉ាំដែរអាផ្កាកឆាយអាឆាតៅគួអស់នេះខ្ញុំញ៉ាំរបស់ផ្សេងអញ្ចឹងណាពួកអីមានរបស់ផ្សេងផ្សេងច្រើននិយាយទៅខ្ញុំមកហឹកហ្នឹងជួយចិត្តញ៉ាំរបៀបថាចំណៃចំណុកច្រើនអញ្ចឹងណាខ្ញុំដើរផ្សារទៅខ្ញុំទិញនំនេះនំនោះយកមកញ៉ាំអញ្ចឹងទៅខ្ញុំកម្រញ៉ាំបាយនៅផ្ទះខ្ញុំច្រើនតែញ៉ាំនំលេងមកឆ្អែតអីអញ្ចឹងណាចំណៃអាម្ហូបនេះគឺថាពុសុងយកទៅធ្វើការដល់ទៅ2ថ្ងៃពីពេលអីទៅហើយវីដេអូខ្ញុំក៏ដល់នាទីបញ្ចប់ដែរក៏សូមអរគុណពុកម៉ែបងប្អូនធំៗចាំជួបគ្នាទៀតនៅវីដេអូក្រោយអរគុណច្រើនជម្រាបលា